នៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2013នេះនៅក្នុងបរិវេណសាលាស្រុកពួកខេត្តសៀមរាបមានបើកវេទិកាផ្សព្វផ្សាយនឹងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តសៀមរាបអាណត្តិទី1ឆ្នាំ2013ក្រោមការដឹកនាំរបស់អាយដាមច័ន្ទសុផលប្រធានក្រុមប្រឹក្សាខេត្តដោយមានការអញ្ជើញចូលរួមពីសំណាក់អាយដាមលោកជំទាវជាសមាជិកក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តអគ្គនាយកអាជ្ញាធរអប្សរានិងអស់លោកលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីស្ថាប័នអង្គភាពជំនាញដែលជាវាគ្មិនព្រមទាំងមានការអញ្ជើញនិមន្តអញ្ជើញចូលរួមពីព្រះសង្ឃក្រុមប្រឹក្សាអាជ្ញាធរស្រុកឃុំកម្លាំងសមត្ថកិច្ចសិស្សានុសិស្សនិងប្រជាពលរដ្ឋមកគ្រប់ទិសទីនិងវិស័យឯកជននៃស្រុកពួកអង្គរធំនិងស្រុកកលលាញ់មានចំនួនសរុប600នាក់ចូលរួមផងដែរវេទិកានេះធ្វើឡើងក្នុងគោលបំណងធ្វើការផ្សព្វផ្សាយអំពីលទ្ធផលសម្រេចបាននិងបញ្ហាប្រឈមនឹងការកើតមាននៅក្នុងរដ្ឋបាលខេត្តរដ្ឋបាលស្រុកឃុំលើការបម្រើជូនដល់ប្រជាពលរដ្ឋវេទិកានេះក៏ដូចជាការផ្តល់ឱកាសដល់ប្រជាពលរដ្ឋបានបញ្ចេញនូវទស្សនៈមតិយោបល់ក្នុងការតិទៀនកែលម្អនៅរដ្ឋចង្អល់ផ្សេងៗជូនដល់ថ្នាក់ដឹកនាំខេត្តមន្ទីរអង្គភាពជំនាញស្រុកឃុំនិងអ្នកពាក់ព័ន្ធទាំងអស់ដែលជាកង្វល់នឹងការប្រយុទ្ធបារម្ភរបស់ប្រជាពលរដ្ឋនៅជុំវិញបញ្ហាដែលកើតឡើងនៅក្នុងមូលដ្ឋានរបស់ពួកគាត់អង្គវេទិកាបានដំណើរការអរិយពេលពេញមួយព្រឹកក្រុមការដឹកនាំរបស់អាយដាមច័ន្ទសុផលប្រធានក្រុមប្រឹក្សាខេត្តដែលបានបញ្ជាក់ជាវិជ្ជមាននៃកិច្ចខិតខំប្រឹងប្រែងក្នុងការពិគ្រោះយោបល់ពិភាក្សាដើម្បីពិនិត្យពិចារណាដែលបានធ្វើការឆ្លុះបញ្ចាំងទៅលើសមិទ្ធផលដែលបានសម្រេចបាននិងបញ្ហាប្រឈមក្នុងឆ្នាំ2013និងគម្រោងសកម្មភាពជាអាទិភាពសម្រាប់ឆ្នាំ2014របស់រដ្ឋបាលខេត្តសៀមរាបម្យ៉ាងទៀតអង្គវេទិកានេះគឺជាកម្លាំងចលករជំរុញការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិហើយក៏ជាកាយវិការដ៏ប្រពៃសម្ដៅឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមានការរីកចម្រើននៅក្នុងសហគមន៍មូលដ្ឋាននិងជាយន្តការមួយក្នុងការពង្រឹងនឹងនីតិរដ្ឋនិងអភិបាលកិច្ចល្អនៅតាមមូលដ្ឋានតាមរយៈនៃកិច្ចពិភាក្សាពិគ្រោះយោបល់យ៉ាងសកម្មផុសផុលដែលសមាជិកអង្គវេទិកាបានលើកឡើងជាសំណួរផ្ទាល់មាត់ទាក់ទងទៅនឹងវិស័យសេដ្ឋកិច្ចមានចំនួន4សំណួរគឺសំណុំពរទៅលើបញ្ហាដំណ ্লাই អកេសនីសេវាតបភ្ជាប់បណ្ដាញនីលិកាវាស់គីឡូភ្លើងក្នុងស្រុកពួកនិងដំណ ্লাই ទិញលក់ស្រូវថោកការពង្រីកផ្លូវនៅក្នុងស្រុកអង្គរជុំចំពោះវិស័យសង្គមគិច្ចមានចំនួន5សំណួរដែលបានចោទជាបញ្ហាទៅលើដំណ ্লাই ផ្ដល់សេវាព្យាបាលទៅតាមមណ្ឌលសុខភាពនឹងការសុំច្បាប់សាងសង់ទៅអាជ្ញាធរអប្សរារបស់ប្រជាជននៅក្នុងតំបន់អាជ្ញាធរអប្សរាការបង្រៀនសិស្សដល់ម៉ោង12ព្រមទាំងសំណុំពរការធ្វើស្ពានបង្ហៀរទឹកនិងដោះស្រាយនយោបាយដីធ្លីដែលបានវាស់វែងដោយអាជ្ញាធរអប្សរាចំពោះវិស័យរដ្ឋបាលសណ្ដាប់ធ្នាប់សន្តិសុខមាន5សំណួរតាក់ទងទៅនឹងបញ្ហាការយកដំឡៃការធ្វើសិភៅគ្រួសារនិងសមត្ថកិច្ចកាត់ភាគរយពីប្រាក់សំណងជនរងគ្រោះថ្នាក់ចរាចរណ៍ 20% ទៅ 30% និងពីប្រសិទ្ធភាពនៃការអនុវត្តនយោបាយភូមិឃុំមានសុវត្ថិភាពលេខ020និងលេខ022ព្រមទាំងការបង្ក្រាបបទល្មើសនេសាទខុសច្បាប់ផងដែរក្នុងនោះដែរបណ្ដាអាដាមអស់លោកជាវាគ្មិនមន្ត្រីពាក់ព័ន្ធអង្គភាពជំវិញទាំងអស់ក៏បានធ្វើការបកស្រាយបំភ្លឺនៅរាល់សំណួរដែលសមាជិកអង្គវេទិកាលើកឡើងដែលពាក់ព័ន្ធទៅនឹងបញ្ហាប្រចាំថ្ងៃរបស់ពួកគាត់ផងដែរក្រៅពីសំណួរផ្ទាល់មាត់ក៏មានសំណួរដែលបានសរសេរដាក់នៅក្នុងប្រអប់សម្បត្តិដែលមានចំនួន53នាក់ដែលបានសរសេរដាក់ស្នើនិង67សំណួរសំណុំពរដែលពាក់ព័ន្ធនឹងមន្ត្រីស្ថាប័នអង្គភាពមួយចំនួនដែលត្រូវត្រួតពិនិត្យដោះស្រាយនឹងជួនដំណឹងនាពេលក្រោយផងដែរមានប្រសាបកនោះដែរអាដាមច័ន្ទសុផលក្នុងនាមជាប្រធានក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តក៏បានធ្វើការថ្លែងអំណរគុណចំពោះវាគ្មិននៃមន្ទីរស្ថាប័នអង្គភាពនានាក្នុងខេត្តដែលបានធ្វើការបកស្រាយបំភ្លឺនិងឆ្លើយតបទៅរាល់កង្វល់របស់បងប្អូនប្រជាពលរដ្ឋបើយ៉ាងទៀតអង្គវេទិកាក៏សូមរក្សាសិទ្ធិរក្សាសំណួរនិងកង្វល់ដែលអង្គវេទិកាពុំបានបកស្រាយបំភ្លឺនៅសំណួរនិងកង្វល់ទាំងនោះដើម្បីធ្វើការពិនិត្យពិភាក្សាទៅតាមការវេលាសំគាល់ដោយផ្ដល់នូវចម្លើយតាមរយៈមេឃុំមេភូមិក្រុមប្រឹក្សាឃុំ
តាមមូលដ្ឋានរបស់បងប្អូនទូនៅអាដាមចាន់សផលក៏មានជំនឿជឿជាក់ផងដែរថាអង្គវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់គុំប្រឹក្សាខេត្តគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលជាជំហានរីកចម្រើនថ្មីមួយសម្រាប់រដ្ឋបាលខេត្តសៀមរាបក្នុងការអនុវត្តនូវមុខងាររបស់ខ្លួនស្របតាមច្បាប់លិខិតបរដ្ឋឋានថ្នាក់ជាតិសំខាន់ការពង្រឹងហ៊ុនលទ្ធិប្រជាធិបតេយ្យនៅតាមថ្នាក់មូលដ្ឋានឲ្យកាន់តែមានភាពរឹងមាំសម្ដៅលើកម្ពស់គុណភាពជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានឈានទៅដល់ការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាផងដែរ